ទីថ្លាគាត់បានយកមនុស្សយន្តនោះត្រឡប់ទៅផ្ទះវិញបន្ទាប់ពីជួសជុលរួចរាល់មិននឹកស្មានថាមនុស្សយន្តនោះនឹងចាប់ផ្ដើមធ្វើចលនាវាក្រវីក្បាលហើយធ្វើតាមចលនារបស់ក្មេងប្រុសតូចនោះបន្ទាប់មកក្មេងប្រុសតូចក៏ជួយសម្អាតមនុស្សយន្តនោះគាត់ក៏បានដឹងថាឈ្មោះរបស់វាគឺអាដាមក្មេងប្រុសនោះចូលចិត្តអាដាមខ្លាំងណាស់គាត់បានយកវាទៅហ្វឹកហាត់រាល់ថ្ងៃគាត់ចង់ឲ្យអាដាមចូលរួមនឹងការប្រកួតប្រជែងប៉ុន្តែឪពុករបស់គាត់មិនសូវមានសុទិដ្ឋិញោមចំពោះរឿងនេះទេគាត់គិតថាអាដាមគ្រាន់តែជាមនុស្សយន្តធម្មតាពិតបន្ទាប់មកគាត់បានឃើញក្មេងប្រុសតូចកំពុងបង្រៀនអាដាមពីក្បាច់គុនឃើញក្មេងប្រុសនោះព្យាយាមខ្លាំងណាស់ឪពុកក៏មានជំរើសក្រៅពីនាំគាត់ទៅប្រកួតប្រដាល់តាមផ្លូវច្បាប់នៃការប្រកួតគឺសាមញ្ញដរាបណាអាដាមអាចទ្រាំបាន2នាទីអ្នកប្រកួតនឹងឈ្នះ$1000នៅដាមត្រូវបានគូប្រកួតវាយដាំហើយមិនអាចតបពាត់វិញបានតទៅសោះបរិះនោះក៏មិនសូវមានសង្ឃឹមដែរប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺអាដាមបានទប់ទល់រាល់ការវាយប្រហារគាត់ឈ្នះបាន$1000គូប្រកួតមិនពេញចិត្តហើយចង់បានមួយជុំទៀតជាលទ្ធផលអាដាមមិនបានការពារនៅក្នុងជុំទី2ទេវាបានរៀនក្បាច់របស់គូប្រកួតក្នុងរយៈពេល2នាទីមុនលើកនេះអាដាមជ្រើសរើសវាយលុកយ៉ាងសកម្មប្រសិនបើមិនវាយគូប្រកួតឲ្យស្លាប់ក្នុងមួយដៃទេតាមរយៈការប្រកួតនេះពួកគេបានឃើញសក្តានុពលរបស់អាដាមដើម្បីឲ្យអាដាមចូលរួមនឹងការប្រកួតប្រជែងអាជីពក្មេងប្រុសតូចក៏បន្តធ្វើឲ្យប្រព័ន្ធរបស់អាដាមប្រសើរឡើងបរិះនោះបានបង្រៀនក្បាច់គុនដល់អាដាមដោយផ្ទាល់ក្រោយមកពួកគេបាននាំអាដាមទៅប្រកួតគ្រប់ទីកន្លែងដើម្បីទទួលបានបទពិសោធន៍ការសម្របសម្រួលរបស់ពួកគេកាន់តែរលូនទៅអាដាមកាន់តែរឹងមាំឡើងវាបានយកឈ្នះគូប្រកួតជាច្រើនដែលខ្លាំងជាងខ្លួនគេទៅឈ្មោះរបស់អាដាមក៏កាន់តែល្បីល្បាញមិនយូរប៉ុន្មានពួកគេទទួលបានការអញ្ជើញទៅកាន់ការប្រកួតជើងឯកប្រដាល់អាជីពពិភពលោកហើយគូប្រកួតរបស់ពួកគេលើកនេះគឺម្ចាស់ជើងឯកមនុស្សយន្តពិភពលោកបច្ចុប្បន្នគឺ Zeus បានវាយអាដាមឲ្យដួលដោយមួយដៃវាជាការគ្រប់គ្រងទាំងស្រុងអាដាមព្យាយាមក្រោកឈានតែមិនយូរប៉ុន្មានការវាយប្រហារដ៏ធុញធ្ងន់មួយទៀតបានធ្វើឲ្យវាដួលទៅដៃម្ដងទៀតកម្លាតកម្លាំងរវាងភាគីទាំងពីរគឺធំពេកនៅពេលដែលការរាប់ថយក្រោយជិតដល់ទីបញ្ចប់ក្មេងប្រុសនោះក៏ស្រែកឡើងដាស់អាដាមម្ដងទៀតប៉ុន្តែនៅចំពោះមុខការគៀបសង្កត់របស់ Zeus អាដាមអាចត្រឹមតែទទួលរងការវាយដាំនៅពេលដែល Zeus កំពុងរៀបចំប្រមូលកម្លាំងដើម្បីវាយប្រហារផ្ដិតជីវិតសំណាងល្អការរាប់ថយក្រោយក៏បានបញ្ចប់អាដាមបានរួចផុតពីជុំទី1ដោយជោគជ័យពួកគេបានពិនិត្យនិងជួសជុលអាដាមសាមញ្ញបន្ទាប់មកភ្លាមជុំទី2បានចាប់ផ្ដើមតបព័ទ្ធវិញវាត្រូវបានវាយដាំម្ដងហើយម្ដងទៀតប៉ុន្តែបានក្រោកឈរឡើងវិញរដងបន្តិចម្ដងវាអាចទប់ទល់នឹង Zeus បានប៉ុន្តែនៅក្នុងជុំទី4 Zeus បានបំផ្លាញប្រព័ន្ធគ្រប់គ្រងសំឡេងរបស់អាដាមដោយមួយដៃបរិះនោះនឹងមិនអាចគ្រប់គ្រងអាដាមនៅក្នុងជុំបន្ទាប់បានទេឥឡូវនេះគ្មានពេលជួសជុលវាទេក្មេងប្រុសនោះក៏បានបើកដំណើរការប្រព័ន្ធត្រាប់តាមហើយឲ្យឪពុករបស់គាត់គ្រប់គ្រងអាដាមដោយផ្ទាល់នៅពេលនេះវាហាក់ដូចជាពួកគេត្រូវបានបញ្ចូលគ្នាជាតែមួយជុំចុងក្រោយបានចាប់ផ្ដើមគុណមិនមានគម្រោងវាលោកទេគាត់គ្រាន់តែការពីមានគម្រោងរួចហើយគាត់ក៏បន្តញុះញង់ Zeus ដោយដែលគាត់បានរំពឹងទុកបន្ទាប់ពីការវាយប្រហារដ៏សាហាវរបស់ Zeus របស់វាក៏ចាប់ផ្ដើមបរិះនោះក៏ឆ្លៀតឱកាសវាយបោកវិញគាត់បានវាយ Zeus ជាបន្តគាត់បានគៀប Zeus នៅជ្រុងមួយហើយវាសន្តាប់ Zeus ត្រូវបានគេវាយដំហើយមិនអាចតបតវិញបានទេទស្សនិកជនទាំងអស់កំពុងស្រែកហៅឈ្មោះអាដាមនៅពេលដែល Zeus ហាក់ដូចជានឹងចាញ់ការប្រកួតក៏បានបញ្ចប់បន្ទាប់ពីការប្រកួតដ៏តានតឹងទាំង5យប់ Zeus បានឈ្នះការប្រកួតដោយពិន្ទុតិចតួចប៉ុន្តែនៅក្នុងចិត្តរបស់មនុស្សគ្រប់គ្នាអាដាមគឺជាជើងឯកពិតប្រាកដនៃការប្រកួត